អូយ៉ាងណោះអឺស្រីចាស់ចាស់បាទស្រីចាស់ចាស់ឥឡូវគាត់ហាជាងហើយបែរជាហាជាងជាង60ហើយបាទសហាជាងហើយបាទស្រីមុនមុនមានបងរាមានបងឌីមានបងហេងឥឡូវគាត់ចាស់ចាស់ហើយគាត់ចូលនិវត្តអូបាទភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាលោកគ្រូយើងចាប់ផ្ដើមពីដំបងដោយលោកគ្រូបានលើកឡើងលោកគ្រូតាំងពីវិទ្យាល័យវិទ្យាល័យចាំវិទ្យាល័យអីគ្រូវិទ្យាល័យស្វ័យរៀងយើងបាទវិទ្យាល័យស្វ័យរៀងហ្នឹងហើយលោកគ្រូពីពេលហ្នឹងដែលលោកគ្រូចាប់ផ្ដើមពីវិទ្យាល័យមកដល់រាជធានីគ្រូមានចាំថាតើមានមិត្តភ័ក្ដិឬក៏អាចថាមានលោកគ្រូណាម្នាក់ដែលឃើញសមត្ថភាពគ្រូចាប់ផ្ដើមណែនាំឲ្យចូលជាមួយវឹកហាត់ជាមួយក្រសួងមហាផ្ទៃបាទពីមុនមកគឺដោយសារបងខ្ញុំទេបងបង្កើតរបស់ខ្ញុំគឺលោកគ្រូសំរិទ្ធបាទគាត់ជាប់ជាជំនឿជាតិនៅភ្នំពេញរួចហើយបាទបាទដោយសារថាគាត់ឃើញខ្ញុំលេងចាប់ដើមលេងល្អនៅវិទ្យាល័យគាត់ថាឲ្យឡើងមកភ្នំពេញមកបាទមកឡើងមកភ្នំពេញមកចូលវឹកហាត់ហើយរៀនបន្តនៅភ្នំពេញទៅបាទអញ្ចឹងទៅយើងក៏រៀបចំខ្លួនមកដំបូងហ្នឹងយើងមកយើងចូលដល់មហាវិទ្យាល័យបៀមប្រាយលេងឲ្យសាលាបៀមប្រាយទៀតបាទកាលនោះគាត់ដោះអត្ថភាពឲ្យយើងខ្ពស់ពេលដែលយើងលេងឲ្យសាលានឹងជួនអាហាររូបកតឲ្យយើងបាទអញ្ចឹងទៅយើងក៏មានលទ្ធភាពបន្តទៀតបាទបាទអឺពេលដែលលោកគ្រូចាប់ផ្ដើមចូលវឹកហាត់នៅក្រសួងមហាផ្ទៃយើងដឹងហើយធម្មតាយើងលេងនៅខេត្តពេលខ្លះបច្ចេកទេសយើងនៅមានកម្រិតទេគ្រូពេលដែលចាប់ផ្ដើមចូលវឹកហាត់ដំបូងគ្រូនៅខាងក្រសួងមហាផ្ទៃក៏ដូចជាគ្រូដំបូងរបស់លោកគ្រូឲ្យលោកគ្រូវឹកហាត់ជាស្ម័គ្រឬក៏អាចថាជាអ្វីដែរនៅក្នុងទូនីតិកាលនោះបាទតាំងពីដើមមកគឺតាំងពីតូចមកខ្ញុំលេងតែជាស្ម័គ្រទេបាទស្ម័គ្ររហូតបាទលេងស្ម័គ្ររហូតបាទឃើញភាពខុសប្លែកគ្នាដែរយ៉ាងម៉េចដែរគ្រូពេលគ្រូចាប់ផ្ដើមចូលវឹកហាត់ជាកីឡាករអាជីពហ្នឹងព្រោះយើងមានក្លឹបត្រឹមត្រូវហើយគាត់កែយើងយ៉ាងម៉េចដែរខុសគ្នាការយើងលេងនៅខេត្តតែមកដល់ភ្នំពេញបាទចំពោះការដែលយើងលេងនៅខេត្តគឺយើងមិនសូវមានពេលគ្រប់គ្រាន់ទេដោយសារយើងសិក្សាបាទយើងចប់ពីការសិក្សាយើងសល់មួយម៉ោងអីយើងទៅហាត់បាទបាទហើយដល់យើងមកដល់ក្លឹបគឺយើងព្រឹកងាកបាទបាទព្រឹកម៉ោង7ស្រស់ស្រូបហើយម៉ោង8 9ចាប់ដើមហាត់ដល់ម៉ោង10 10សម្រាប់ហុកបាយល្ងាចយើងមក2រហូតដល់ម៉ោង5ទៅទៀតបាទពេលវេលាគឺទៀងទាត់ហើយអញ្ចឹងការវឹកហាត់ក៏ខ្លាំងដែរបាទកម្លាំងយើងអត់ដល់ទៅរួចដែរបាទបាទហើយយើងកម្លាំងយើងពេលនោះយើងនៅក្មេងមកតាំងតា16 17ឆ្នាំពេញកម្លាំងបាទឡើងមកហ្នឹងបាទអញ្ចឹងការវឹកហាត់តាំងប្រមាណគឺអត់ចាញ់គេទេបាទគេវិញទៅបានយើងធ្វើបានដូចគ្នាអត់ចាញ់ទេបាទពេញកម្លាំងដែរគូដែរបាទត្រូវមានចាំជំនាន់ហ្នឹងឯងគ្រូមានចាំជំនាន់ដែរលោកគ្រូចូលវឹកហាត់ហ្នឹងកាលនោះមានស្មាត់ល្អល្អប្រហែលប្រមាណអ្នកហើយដោយលោកគ្រូនេះក្មេងជាងគេផង10ប្រមាណ16 17បាទបាទអូជំនាន់ហ្នឹងស្រីចាស់ចាស់បាទស្រីចាស់ចាស់ឥឡូវគាត់ហាជាងហើយបែរជាហាជាងជាង60ហើយបាទសហាជាងហើយបាទស្រីមុនមានបងរាមានបងឌីមានបងហេងឥឡូវគាត់ចាស់ចាស់ហើយគាត់ចូលនិវត្តអូបាទអាចហើយចំណុចនោះបាទមានលួចក្បាច់គាត់បានមិនខ្លះដែរគ្រូដោយសារយើងមើលអ្នកណាគេល្អយើងមើលរៀនសូត្រតាមគាត់វាយមកគ្រាប់មកគ្រាប់ចំណុចណាដែលល្អយើងយកមកយើងអនុវត្តរៀនអនុវត្តតាមគាត់ថាដល់ពេលដែលគាត់លោតបាល់គាត់លោតយ៉ាងម៉េចគាត់វាយបាល់យ៉ាងម៉េចណាហើយវាយទៅឲ្យផុតរនាំងគេអញ្ចឹងយើងមើលតាមនឹងយើងរៀនសូត្រកាលណាគាត់វាយបាល់មកគ្រាប់គ្រាប់ល្អយើងធម្មតាយើងអង្គុយមើលហើយយើងសិក្សាពីគាត់ថាបាំង2ប៉ុណ្្នឹងហើយគាត់នៅអវ័យចេញទៀតបាំង3ប៉ុណ្្នឹងគាត់នៅតែអវ័យចេញតែគាត់លោតរបៀបមិនអញ្ចឹងយើងមើលឡងតាមគាត់រៀនមើលវាចាស់បាទអញ្ចឹងយើងរៀនសូត្រតិចយើងអាប់ដេតខ្លួនឯងបាទនៅពេលដែលយើងយកមកអនុវត្តយើងមើលវ័យតាមគាត់មើលយាដៃយ៉ាងម៉េចផុតបាំងហើយអត់ជាប់បាទអូបាទហើយគាត់ថាយើងថាចេះលួចពីចាស់ៗមិនដឹងមើលតាមចាស់ៗបាទ
ពេលដែលយើងពេលដែលលោកគ្រូចូលហាត់នៅក្រសួងមហាផ្ទៃលោកគ្រូធ្លាប់ចូលប្រកួតពានរង្វាន់ឲ្យក្រសួងឲ្យក្លឹបរបស់យើងប្រហែលជាប្រមាណមានចាំបាទពេលដែលខ្ញុំមកចូលក្លឹបបាល់ទះក្រសួងមហាផ្ទៃហ្នឹងគឺប្រកួតច្រើនឆ្នាំតាំងពីឆ្នាំ2000មកបាទ2000មកកាលនោះគេលេងជើងឯកតាមខេត្តគេលេងតាមខេត្តឲ្យតែមានការប្រកួតជើងឯកគេយកទៅដាក់ខេត្តនេះខេត្តនេះនៅក្នុង25ខេត្តក្រុងយើងនោះបាទមួយឆ្នាំគេទៅលេងនៅខេត្តនេះឆ្នាំនេះគេទៅលេងខេត្តនេះហើយនេះដូរហូតបាទបាទហើយកាលនោះគឺមហាផ្ទៃគឺក្តោបដាប់ពានច្រើនបាទត្រូវហើយឲ្យតែមានការប្រកួតគឺមហាផ្ទៃយកពានសឹងតែទាំងអស់ហើយក្តោបពានយក8ហើយបាទ8ហើយអានោះខ្លាំងខ្លាំងបាទមហាផ្ទៃខ្លាំងជាងគេហើយមានក្រសួងការពារជាតិហើយនឹង PM មាន3ហ្នឹងទេបាទនរមុនមានតែ3ក្រុមហ្នឹងទេបាទចំនួនមានតែ3ក្រុមនឹងចូលរួមបាទហើយគាត់ពួកក្រសួងមហាផ្ទៃយើងដឹងថាគាត់2000មកដឹងហើយគាត់សម្បូរធនធានណាបើនិយាយពីធនធានគាត់សម្បូរហើយលោកគ្រូមានចាំពានរង្វាន់ណាមួយដែលថារៀងជូចត់ជាងគេជំនាន់ហ្នឹងយើងប៉ះក្រុមណាដែលខ្លាំងធម្មតាវគ្គបដៃព្រមសិតតែខ្លាំងដូចគ្នាហ្នឹងតែលោកគ្រូមានចាំតែប៉ះក្រុមណាដែលជូចត់ឯកាលនោះដំបងដែលខ្ញុំចូលលេងដំបងដូចជាឆ្នាំ2001ឬខ្ទង់2002នេះបាទលេងនៅកំពង់ចាមបាទជើងឯកគេដាក់នៅលេងនៅខេត្តកំពង់ចាមមាន3ក្រុមចូលរួមកាលនោះមានសួងការពារជាតិសួងមហាផ្ទៃហើយនិង PM បាទស្រាប់តែមាត់ដំបងមកអញ្ចឹងវាយវល់ជុំ3ក្រុមនេះបាទវៃវើជុំក្រុមរបស់ខ្ញុំសូមមកផ្ទៃត្រូវជួបជាមួយនឹង PM ឈ្នះ PM បាទឈ្នះ PM ដូចជា3-1ឬក៏3-2ហើយជា3-1ដល់ពេលយើងវល់មកជួបក្រសួងការពារជាតិយើងចាញ់ក្រសួងការពារជាតិ3-1វិញបាទហើយអញ្ចឹងក្រសួងការពារជាតិមកជួបនឹង PM ក្រសួងការពារជាតិនឹងចាញ់ PM បាទដល់ពេលបោកបន្ទូកយើងទៅយើងចូលនៅលេខ2បាទកាលនោះតបប្រហែលលេខ1បាទសូមការពារជាតិជាប់លេខ1ពេលអត់ធ្លាក់មកលេខ3ប៉ុន្តែ3ក្រុមនេះគឺវល់គ្នាកាលនោះល្អមើលបាទល្អមើលមែនទេមានតែ3ក្រុមតិចប៉ុន្តែលេងល្អមើលវល់ជុំជាមួយគ្នាបាទប៉ះបន្ទុកចូលហើយចូលហើយបោកបន្ទុកយើងចាញ់យើងធ្លាក់មកលេខ2បាទប៉ុន្តែឈ្នះ1ចាញ់1ដូចគ្នាមួយក្រុមគឺឈ្នះ1ចាញ់1ឈ្នះ1ចាញ់1បាទមិនសុវ័យម្យ៉ាងដែរហ្នឹងហើយល្អមើលបាទអ្នកមើលពួកក្រុមប៉ិនគ្នាកាលនោះមានតែ3ក្រុមហើយប៉ិនគ្នាល្អបាទលេងទៅអមមកកាលនោះយើងនៅសោកសៅដែរធំជាងកលាករបាទដល់ក្រោយមកបានយើងសម្បូរចាប់ដល់ហ្នឹងហើយគ្រូកាលនោះនៅតិចហ៎បើដូចឥឡូវយើងតាមបណ្ដាខេត្តសឹងមានក្លឹបដូចបើនិយាយពីស្នងការនីមួយៗគាត់មានកលាកររបស់គាត់បាទណាបាទតាមបណ្ដាស្នងការបាទ